ឃុំស្រងជុំរុកអូត្រែងបងទឹកថ្លាជ្វេងប្រឡាញ់មិនឆាទីដែលពួងយើងសាងអនុសាតាមនៅសឹកសារៀនវត្តជាឡាយព្រះបីដាឯងក៏រៀចឧត្តមវត្តជាឡាយខ្ញុំសឹកសារាល់ថ្ងៃទីផ្ដល់ចំណេះអវត្តថ្លាថ្លៃបងហើយនឹងស្រីរៀនថ្នាក់រួមគ្នាឧត្តមមានជ័យជាសាងសីខ្ញុំភូមិត្រពាំងធំបងនឹងគុំព្រៃចូលព្រៃទៅស្វាយចាស់រមនីយើងពីអង្គីខិតខំសិក្សាវិញជាឡាយព្រាំងបៃតាឯជ្រៀតយើងរៀនព្រឹកល្ងាចចិត្តពងប្រាថ្នាប្រឡងជួបគ្រូធ្វើសាស្ត្រាចារ៍រៀនចប់កាលណាចូលស្តីអូនហើយឧត្តមមានជ័យជាសាងសីខ្ញុំភូមិត្រពាំងធំបងនឹងគុំព្រៃចូលព្រៃទៅស្វាយចារមនីយើងពីអង្គីកិនខំកិនសាវត្តជាឡាយព្រាំងបៃតាជ្រៀតយើងរៀនព្រឹកល្ងាចចិត្តពងប្រាថ្នាប្រឡងជួបគ្រូធ្វើសាស្ត្រាចារ្យរៀនចប់កាលណា